มจูนเรื่องในเตียนขมายเรื่องโกนชกายนั่งจ่อจบมีนเมชกายมวยต้ายตูมีนโกนแต่งใบมันอ้อยลูกประกายขมีนั่งอ้อยเจสรหลังขมีอัดอ้าวอ้อยขมีเตวิ่งเตหมอกมันยูปนมานเมชกายนุกอบบ้านสลับบัดเตยจ่อจ่อดังหายบ้านโจคุมจับสัตว์ชีจมในតែត្រូវកូនឆ្កែទាំង3ធ្វើឲ្យរបួសចោចកខឹងខ្លាំងណាស់វាប្រើល្បិចកលដោយលួចយកឆ្អឹងមួយដុំទៅដាក់ចិត្តកូនឆ្កែទាំង2ដែលកំពុងដេកលក់រួចដើរទៅរកកូនឆ្កែមួយទៀតដែលកំពុងរកចំណីដោយនិយាយថាកូនឆ្កែ2ទៀតរកស៊ីក្បត់វាកូនឆ្កែតូចនោះគ្រាន់តែស្ដាប់ឮភ្លាមក៏ដើរទៅមើលឃើញមានតែឆ្អឹងនឹកអន់ចិត្តនឹងបងប្អូនដែលស៊ីចោលវាវាក៏ដើរទៅរកចំណីតែម្នាក់ឯងហើយត្រូវបានចោចសម្លាប់នៅពេលនោះទៅពេលកូនឆ្កែទាំងពីរភ្ញាក់ឡើងរកកូនឆ្កែមួយទៀតមិនឃើញវាភ័យខ្លាំងណាស់ក៏បំបែកគ្នាតាមរកដោយមួយទៅនេះមួយទៅនោះចចកមានឱកាសល្អក៏ទៅសម្រាប់ឆ្កែម្ដងមួយម្ដងមួយរហូតស្លាប់អស់ទៅគំនិតអប់រំគឺមួយត្រូវស្ដាប់ដំបូន្មានឪពុកម្ដាយកុំបីធ្វេសប្រហែសឡើយពីរមិនត្រូវជឿពាក្យញុះញង់របស់អ្នកដទៃដោយគ្មានការពិចារណារកហេតុផលនោះទេ3សាមគ្គីរួមបែកបាក់សាមគ្គីស្លាប់